បែអំអ្នកមិនយក តែផង អាមុនរហូតយើងចេះឈូសលើកឈូសអីយ៉ាងណាប៉ុន្តែពេលយើងទៅវាអត់ទាន់ត្រូវអូនវាបាក់ទេបងឈូសឈូសហ្មងដល់សក់បែអំ បែអមស្រួល សក់ចេញពីគុក អា ហ្នឹង ហ្នឹងវានៅបាក់ឥឡូវគេចេះគេមានអា មិញ ផ្លែគេពាក់ចឹងយើងចង់យកយើងឈូស លេខ2លេខ3 ណាវិញមកអប់ក៏ដោយតែសក់វាអត់ស៊ីដោយសារគេមានអាជើងជើងកម្រគេ ជើងកម្រើ ដល់ បោះ ពោះណានៃបាទហើយជើងកម្រមានអាតាមលេខគេទៀត អាណាខ្ពស់អាស៊ីយើងយ៉ាងបាទ យើងរុញមិនឲ្យវាអត់ដល់ក្រោមអត់ដល់សក់វាខ្លាំង ពីក្រោយយើងដាក់លេខ1ហ្នឹងទៅពីលើដាក់លេខ3ហ្នឹងទៅ រុញឡើងអូអូ 2ហ្នឹងទៅបាទមានន័យបាទអាហ្នឹង យើងស្លងមួយថ្ងៃទៅយើងលេងប្រើព្រោះយក ស្មាននេះនេះពីតើលក់អីវ៉ាន់ហ្នឹងចង់កាត់សក់យ៉ាងណាមើលទៅប្រុសប្រុសនេះច្រើនណាស់ លោកាន់សក់បាន បានអូច្រើនយើងមើលនេះនេះបាទប៉ុន្តែដល់សួរគេទៅរៀនគេយក500ហើយយើងយូរ ឡើយនេះយកតែ300តែបងដូចមុនយើង បាទ មានទូមក2500 បាទ តែហ្នឹងគឺតែ300ជាង អមុខឡារៀនគាត់ដាច់ខ្លាំងណាស់ណា មុខ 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 មុខឡារៀនពីកន្លែងខ្ញុំឃើញដល់ ហ្នឹងវាមានខាងនេះឥឡូវគេធ្វើខាងនេះទៀត មិនមិនចង់និយាយពីម៉ូត បាទ កន្លែងហ្នឹងគេមកស្ទាវ បាទ នេះអាកូនមុខតា2500ពីចេះជាស៊ីងមកពីខាងបូផ្លូវហ្នឹងក៏បងខ្ញុំរៀនពី300ជាងជាងជាង ហើយសក់ស្ទៀវមិន ណាគេរៀន បងធាទៅរេបាទ សក់ រៀនតែគាត់ សក់ស្ទៀវមិនស្រួលកាត់ទេណាបាក់កាត់ទេមើលចង់យើងគឺមាននេះមើលតាម YouTube បាទ បាទវាគេច្រាប់ទៅណាយកឡានយកវិជាបាទឡានយកវិជាហ្មងវាស់ហ្នឹង តែបើយើងជោគទៅវិញ នេះមកនេះស្អាត បាទ តែយើងយកកាន់មកនេះនេះ នេះបើសិនជាយកច្រើនគឺច្រើនជាងកាត់អាបក់នេះ លើក នេះគេនេះគេមានអាគេមានអាគេចាប់មកទៅពើគេគេចាប់សងខាងនេះគេជោគឡើងគេចាប់ឡើងហើយគេឈូសក្រុមអស់ហើយដល់ពេលគេទម្លាក់ឲ្យលើទៅវិញស្អាតអាហើយចាប់មកទៅពើហ្នឹងអាទៅគេមកទៅពើលើក៏ខ្ញុំ បាទ គេចាប់សងខាងបាទ នេះគេទី ណែគេចាប់ដល់យើងហើយ គេទីកំហាទៅ បាទ គេគេទៅលើវល់ទៅ ហ្នឹងគេឡើងលើហើយគេឈូសពីក្រុមហ្នឹងនេះអស់គេទម្លាក់លើហ្នឹងមកវិញគេតែសាច់គឺទីទីទីឲ្យស្ដាយស្អាតហ្នឹង nhưng mà muốn nào thì cắt gọn thôi. បើសិនជាយើងទឹកដៃល្អឲ្យចំមុខរកលុយបានណា Cô nồi mua nhân mua cái này thì cắt gọn thôi, cắt gọn thôi là cô nồi cái tiền nhà à vậy á. គាត់ Cắt gọn nó bảo tồn. ហើយមួយណាមិនឃើញអ្នកកាត់សក់ទៅស្អាតធំបាក់ខ Váy á. បាក់ទៅបាក់ទៅកាត់លុយ Được được hẹn nhân mua ra bây giờ hiện ngồi con. នឹងវាចង់បើកហាងឯហ្នឹង Nông pinh. បាទ Cắt gọn bây giờ là hàng của con hàng đây cắt ở chân là rồi cái chân như thế chân cao o o lính. ស្រួលយកលុយបាច់ទេ តែបើកាត់នៅកាលនោះខ្ញុំនៅកំពង់សោមកាត់នៅឯឡៃឆ្នេរហើយមកយួរនេះឯករាជ្យអាចិត្តកតុយនេះចិត្តបែបមិនកតុយនេះចិត្តហើយអឺត្រូវកតុយនេះ។